ក្នុងតែខ្ញុំមានគូស្នេហ៍តែមិនទៀងត្រង់អ្នកភ្នែកគឺមិនមើលចំព្រោះខ្ញុំជាអ្នកនេសាទល្ងិតលំធ្វើស្រែចំការគ្មានទេគូក្រងបើអ្នកស្នេហ៍ស្មងសូមជួបខ្ញុំ Thank you.